ឡូវខ្ញុំមានអារម្មណ៍ថាខ្ញុំរៀនអត់ចូលមានអារម្មណ៍ថាពេលទៅរៀនដែរតែរៀនអត់ចេះដូចគេហើយលទ្ធផលក៏អត់បានល្អជីវិតដូចតែតោដល់ហើយខ្ញុំដូចចង់សុំម៉ែឈប់រៀនមិនទេនេះ អត់ទេអត់ធ្វើអញ្ចឹងទេហើយអូនមានបានដែររៀនអត់ចា ខ្ញុំរៀនដែរតែរៀនអត់ចេះ ហើយក្នុងមួយថ្ងៃរៀនបានប៉ុន្មានចា ខ្ញុំទៅរៀនតែមួយគ្រូហ្នឹង ហឹមហើយចាំមកផ្ទះវិញអត់ដែររៀនទេ អត់ផងខ្ញុំលេងទូរស័ព្ទហ្នឹង អឺចឹងមិនចង់ឈប់រៀនអត់ទេអត់មានធ្វើអញ្ចឹងទេឥឡូវអូនបែងចែកការសិក្សាដែរបានបែងចែកអត់ចា ខ្ញុំដូចមានអារម្មណ៍ថាខ្លួនឯងតែតោចាអត់ដឹងថារៀនពីណាទៅណាហ្មង អឺឥឡូវទៅផ្ទះវិញសរសេរកាយវិភាគមួយ រៀបមិនទេចា អឺយើងមិនមែនរៀនពីច័ន្ទដល់សៅរ៍មែនអត់ ចា អញ្ចឹងយើងបែងចែកកាយវិភាគថ្ងៃច័ន្ទយើងរៀនអីគណិតខ្មែររូបប្រវត្តិភូមិប្រវត្តិអីចឹងណា ចា អញ្ចឹងអូនសាក់លបងអឺកត់កាយវិភាគហ្នឹងហើយយើងរៀនថ្ងៃច័ន្ទយើងរៀនប៉ុន្មានម៉ោងថ្ងៃពុធពហុសុក្រសៅរ៍រៀនប៉ុន្មានម៉ោងអញ្ចឹងអូននឹងសាក់លបងធ្វើមើល អឺរបៀបថាចង់ឲ្យខ្ញុំរៀបចំកាលវិភាគតខ្លួនមែន ចា ចាំមើលខ្ញុំសាកទៅសាកលបង ហ្នឹងហើយអូនសាក់លបងដល់បានផ្លែផ្កាល្អហ្មង ចាអញ្ចឹងចាំមើលខ្ញុំសាកយកទៅគិតម្ដងទៀតហើយខ្ញុំសាកទៅអនុវត្តសារជាថ្មីចាអរគុណច្រើនចា ចាចាអឺ